តា OK អញ្ចឹងចូលវគ្គ3វគ្គផ្ដាច់ព្រាត់អញ្ចឹងអ្នកឈ្នះមុនអ្នកមួយអ្នកឈ្នះមុនឥឡូវប៉ះគ្នាហើយយ៉ាយ៉ាសង្ឃឹមមកភាគរយ 70%។ 70% OK ចុះសាភា សង្ឃឹម80%។ 80អូលើរីយ៉ា10%ទៀតសាហាវនោះអញ្ចឹងវគ្គនេះអ្នកឈ្នះទទួលបានទឹកក្រូចមួយនំមួយណាសម្រាប់វគ្គចុងក្រោយ OK ត្រៀមហើយនៅ ហើយហើយ។ មួយផាយអត់ផាយអត់ប្រយ័ត្នកែវកំពប់ទឹកណា1 2 3យ៉ាមួលលឿនយ៉ាមួលតិចតិចមួយតិចតិចដាច់លើដាច់មួយតិចតិចកំពប់ឡើយមួយតិចតិចកំពប់អស់ឡើយមួយតិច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 អូលឿនលឿនណាសាភាលឿនសាភាលឿនយ៉ាដែរសាភាអូយ៉ាឈ្នះបាទសាភាយកក៏យ៉ាឈ្នះនៅ ឈ្នះ។ ឈ្នះហើយអត់មានអ្នកនេះកំពប់អីណាហើយ OK វគ្គនេះរីយ៉ាឈ្នះយេអត់មកយកនំអត់មកយកនំឲ្យតក្រូច OK តែដៃមួយ OK bye bye វគ្គនេះយ៉ាយ៉ាឈ្នះ bye bye។